Angkutjo. អង្គជំរះប្រកាសបន្តកិច្ចដំណើរការនៃវិធីសាស្ត្រដំណើរការនឹងដល់វិទ្យាការជូនទៅវិទ្យាអន្តរជាតិការពីក្តីលោកខៀវសំផនដើម្បីមានឱកាសបន្តការតាំងសំណួរសំណួរដែលដល់ចំពោះសាក់សីរូបនេះសូមអញ្ជើញ Merci, Monsieur le Président. Monsieur Mivoun, nous voilà de retour pour la suite et je vous rassure la fin de mes questions. Nous allons revenir dans un instant sur le statut de la région 103, mais auparavant, je voudrais revenir sur un point qui m'apparaissait peu clair tout à l'heure. Lorsque vous avez évoqué la deuxième visite de Tafeng à Privihir, vous avez expliqué que la première fois, c'était lorsqu'il vous a accompagné pour votre installation, et que la deuxième fois, c'était une semaine plus tard. Ensuite, quand je vous ai rappelé votre déposition hier, répondant à une question de M. Lavergne sur le fait qu'il était présent lors de l'arrivée des Vietnamiens à Phnom Penh, vous m'avez indiqué ne plus vous souvenir de la date. Je voudrais vous rafraîchir la mémoire en vous lisant une partie de votre déposition hier, donc à l'audience du 8 octobre 2012, c'est entre 14h38 et 14h39. Voilà la question qui vous est posée. Monsieur Mivoun, est-ce que vous savez à quelle date les troupes vietnamiennes sont arrivées à Phnom Penh? Et voilà votre réponse. Je ne savais pas exactement quand les Vietnamiens ont attaqué Phnom Penh, mais j'ai écouté la radio que le 6 janvier, les Vietnamiens avaient attaqué Phnom Penh. À cette époque-là, Tha Sung avait passé la nuit chez moi. Je lui ai dit que les Vietnamiens étaient entrés dans Phnom Penh. Et je m'arrête là pour la citation. Donc hier, c'était a priori clair pour vous que Tha Sung avait passé la nuit chez vous, quelque part en janvier 1979, au moment de l'entrée des Vietnamiens dans Phnom Penh. Est-ce que vous confirmez ce point? ខ្ញុំឆ្លើយអញ្ចឹងហើយប៉ុន្តែមកដល់តំណាក់ទី2ខ្ញុំប្រហែលជាច្រឡំអាចចម្លើយអាណែសួរពីស៊ីមរៀបមកណែប្រាវហៀហើយពីប្រាវហៀមកស៊ីមរៀបទាំងខ្ញុំច្រឡំចម្លើយនឹងហើយបើខ្ញុំពីលោកសួរពីប្រាវហៀមកស៊ីមរៀបហើយនឹងខ្ញុំថាខ្ញុំប្រហែលជាច្រឡំអាចចម្លើយនឹង D'accord, donc ma question est donc de savoir si c'était la deuxième ou la troisième visite de Tha Sung lorsque les Vietnamiens sont rentrés à Phnom Penh. Puisque vous avez encore une fois, je récapitule pour que ce soit bien clair, vous avez indiqué qu'il vous a accompagné à Privihir pour votre installation. Tout à l'heure, vous avez indiqué qu'il est venu une semaine après votre installation, qui est donc forcément soit entre août et septembre 1978. Et s'il était là lors de la fameuse émission Voice of America à l'entrée des Vietnamiens à Phnom Penh, ça voudrait dire qu'il y aurait eu une troisième visite. Est-ce que vous pouvez, est-ce que ça vous rafraîchit la mémoire ou pas du tout? Merci,
បាទខ្ញុំទំនួលនឹងខ្ញុំច្រឡំអាជំនួយពីវៀតណាមវាយនឹងមួយហើយមកកណ្ដាលហើយខ្ញុំជម្រាបសាថ្មីលើកទី1គាត់ខ្ញុំមកដល់សៀមរាបគាត់ជូនខ្ញុំម្ដងមកដល់ប្រាប់វាហើយគាត់អត់បានសម្រាប់ទេគាត់ទៅវិញលើកទី2បានគាត់មកម្ដងទៀត មកដល់ទៀតនឹងពេលនឹងហើយដែលខ្ញុំបានរាយការណ៍បានថាទទួលសាររាប់គាត់ពីលោកខេមផនប្រាប់ខ្ញុំនឹងហើយគាត់អត់បានដេកទេដែរហ្នឹងហើយនឹងគាត់រាប់ទៅវិញរាប់ទៅលើកទី2បាទខ្ញុំច្រឡំថ្ងៃលើកទី2ហ្នឹងហើយលើកទី3ហ្នឹងហើយដល់លើកទី3ចុងក្រោយនេះលើកទី3ចុងក្រោយនេះ Effectivement, monsieur le témoin, vos précisions sont utiles. J'en reviens maintenant au statut de la région 103 dans laquelle vous êtes resté de août 78 à l'arrivée des Vietnamiens. Et répondant à une question du procureur international, lorsque il vous a demandé pourquoi, selon vous, la région 103 était une région autonome placée sous la direction de Khieu Samphan, voilà sa question exacte. D'après votre compréhension des choses, quel poste Khieu Samphan occupait-il à ce moment-là? Votre réponse à l'audience a été: à ma connaissance, le secteur 103 était placé sous sa supervision. D'après ce que les gens m'ont dit à l'époque, ce secteur était appelé un secteur autonome et il était censé faire rapport directement à Khieu Samphan. À l'époque, Khieu Samphan était appelé l'oncle Khieu Samphan. Plus loin, c'est le 4 octobre entre 14h26 et 14h28, le coprocureur international vous demande de préciser qui vous a expliqué le statut de la région autonome et le fait qu'elle serait dirigée par Khieu Samphan. Et voilà ce que vous avez répondu. C'était des gens ordinaires. Certains d'entre eux étaient à l'hôpital. Le chef de l'hôpital m'en a parlé aussi, mais je ne connaissais pas le nom du chef de l'hôpital. Ma question est de savoir, en dehors de ces gens ordinaires, est-ce que quelqu'un d'autre vous a dit que Khieu Samphan, que la région 103, pardon, était sous la responsabilité de Khieu Samphan? Your Honours, I've refrained from objecting thus far, even though my friend is repeatedly selectively quoting from the transcript, and then again on this occasion that is the case. I don't want to interfere and lead the witness in any particular direction. Counsel need to be able to examine the witness, but if they're putting to him certain facts, then they need to be complete. The witness has mentioned a number of sources. And one could read the counsel's question to mean that she had just given him all the sources from which he had gained that knowledge. That is not a correct state of affairs on the transcript. If one looks at the page 85 of the draft transcript in English, which is around
3:15 p.m. in the afternoon, there is further information given. It's an important issue, and I'm interjecting because I don't want counsel to mislead the court and the witness into what evidence is before us. Monsieur le Président, je n'ai absolument Monsieur le Président, si je peux répondre très brièvement, l'intégralité de mon interrogatoire est fondée sur des besoins de clarification sur certains points. Je pense que c'est absolument me faire un mauvais procès que de dire que j'essaye de tromper le témoin dans les extraits que je donne, puisque ce sont les déclarations précises. Je fais des citations précises. Maintenant, si le témoin a des choses à rajouter, déclarer, il pourra le faire. Mais je vais ralentir parce que, effectivement, lorsque je suis dans le feu de l'action, parfois, je m'emporte et j'ai tendance à parler vite. Je précise donc, Monsieur le Président, que je ne fais que citer des extraits d'audience auxquelles nous avons tous participé et qu'à aucun moment je n'essaye de tromper le témoin, qu'à chaque fois je lui donne l'opportunité de s'expliquer et de préciser sur des points qui m'apparaissent peu clairs. Et c'est exactement ce que je fais actuellement. Donc je n'ai pas fini ma ligne de questionnement. Je pose la première question. Il y a d'autres questions qui suivront, mais en aucun cas il ne s'agit de tromper le témoin. Et je demande donc l'autorisation de poursuivre ma ligne de questionnement. Il n'y a pas de souci, monsieur le témoin. Ma question était de savoir si, en dehors des déclarations de gens ordinaires que vous aviez évoquées à l'audience du 4 octobre, est-ce que d'autres personnes vous ont indiqué que la région 103 était sous la responsabilité de Kyo Sampon? ក្នុងការដែលបញ្ជាក់ថាតំបន់ស្វាយ័តការគ្រប់គ្រងរបស់លោកខៀវសំផនហ្នឹងប្រជាជនភាគច្រើនដែលគាត់យល់ពីការគ្រប់គ្រងរបស់លោកខៀវសំផននៅកន្លែងនោះមានកម្មវិធីកន្លែងពេទ្យគាត់ប្រាប់ខ្ញុំដែរហើយមន្ត្រីនៅខាងស្រុកនៅខាងឆែបគាត់ប្រាប់ខ្ញុំដែរ ហើយនឹងជាជនខ្លះដែលគាត់ចាស់ចាស់ខ្ញុំសួរទៅក៏គាត់ប្រាប់ខ្ញុំដែរដូច្នេះក្នុងតំណាងដែលប្រាប់នឹងគឺទី1ប្រជាជនទី2គឺក្នុងមន្ទីរពេទ្យហើយទី3មានស្រុកខ្លះជាស្រុកឆែបគាត់ប្រាប់ខ្ញុំក្នុងឈ្មោះនោះគាត់ខ្ញុំមិនដឹងមិនចាំឈ្មោះគាត់ទេវាយូរហើយគាត់ Bien, vous m'avez coupé l'herbe sous le pied, monsieur le témoin, parce que je souhaitais vous demander le nom des gens, mais c'est pas grave. Je vais avancer. Est-ce que vous savez quel était le nom révolutionnaire de Kyo Sampon?
Et à quel moment est-ce que, enfin, est-ce que vous savez à quel moment on utilisait cette appellation frère Hem? Parce que, et je vous pose cette question parce que vous aviez indiqué lors de votre déclaration que les gens dans la région l'appelaient oncle Khieu Samphan. Je vous remercie. Parce que vous avez évoqué un certain nombre de déclarations de personnes qui parlaient du statut de Khieu Samphan et de celle de la région 103. Je voudrais pouvoir avoir l'opportunité, Monsieur le Président, de remettre à Monsieur le témoin une déclaration. Il s'agit d'une déclaration du témoin TCW 548, qui a été également utilisée par Monsieur le coprocureur dans le cadre de son interrogatoire. Et je voudrais lui faire lire un passage, étant précisé qu'il faudrait que je remette une copie papier puisque je ne peux pas l'afficher à l'écran pour des raisons de confidentialité. Donc avec l'aide de Monsieur l'huissier, de Madame Lucier, est-ce qu'on pourrait remettre la version papier de cette déclaration à Monsieur le témoin? Et j'en profite pour préciser aux témoins et à l'ensemble des parties que la partie de la déclaration qui m'intéresse est la question et réponse 15 de cette déclaration. Je vous rappelle, Monsieur le témoin, qu'il ne faut pas prononcer le nom du témoin dont vous avez les déclarations. Je souhaite simplement revenir sur un point relatif à la zone nord. Donc, à la question réponse 15 de ce document, voilà ce qui est dit. Question: combien de régions comptait la nouvelle zone nord? Quels étaient leurs noms? Et enfin, quels étaient les noms de chaque district? Réponse du témoin: d'après ce que je sais, la nouvelle zone nord est composée de la région 103, de la région 106 et de la région de Kampong Thom de l'ancienne zone nord. Ma question est la suivante: est-ce que cela vous rafraîchit la mémoire sur la composition de la nouvelle zone nord à l'époque? បាទគឺកាដែលខ្ញុំទៅដល់ហ្នឹងខ្ញុំមិនបានដឹងថាភូមិភឿដល់មានប្រមាណទេខ្ញុំមិនតាន់ចាំច្បាស់ដឹងជាខេត្តណាខ្លះប្រហែលខ្ញុំទៅសំដៅហ្នឹងខ្ញុំដល់ថាខេត្តប្រាវិហារហ្នឹង103បីហ្នឹងដឹងថាបន្ទាយ័តក៏ប៉ុន្តែនៅក្នុងភូមិភឿដល់ហ្នឹងខ្ញុំមិនបានដឹងថាខេត្តណាទេព្រោះខ្ញុំទៅដំបងអញ្ចឹងមិនបានចាំច្បាស់លាស់បាទ D'accord. Justement, sur cette question du statut de région autonome de la région 103, je voudrais, toujours avec l'autorisation de Monsieur le Président, pouvoir soumettre au témoin une déclaration du témoin TCW 637, déclaration E3/425.
Là encore, pour les mêmes raisons, je souhaite que l'on puisse remettre aux témoins une copie papier de cette déclaration pour garantir la confidentialité. À l'attention du témoin et de l'ensemble des parties, ce qui m'intéresse dans la déclaration de ce témoin TCW637 est la réponse numéro 1. Alors en français, c'est en fin de page, parce que la réponse numéro 1 est longue, mais c'est un peu à peu près au milieu de la réponse du témoin, qui indique, dans le cadre de sa réponse sur ses activités, et qui parle en fait du statut de la région 103. Il indique, par la suite, la région autonome 103 a été intégrée par la hiérarchie dans la nouvelle zone nord au cours de l'année 1977. Monsieur le témoin, ce témoin qui était un résident de Prévihir, indique que oui, la région 103 a été une région autonome, mais qu'en 1977, elle a été intégrée par la hiérarchie dans la nouvelle zone nord. Est-ce que, encore une fois, cela vous rafraîchit la mémoire sur la situation que vous avez connue, vous, en 1978? Bah. Je voudrais maintenant savoir si, dans le cadre du fonctionnement de la région, de la zone et des communications avec le centre, si vous saviez quelles étaient les règles de communication par télégramme. Monsieur le Président, je souhaiterais, pour un dernier document, refaire la même chose que pour les deux déclarations précédentes. Je souhaiterais que l'on puisse remettre à Monsieur le témoin les déclarations de TCW 695, déclaration E3-411. Si j'ai votre autorisation. Et pour que ce soit clair pour les parties, là, cette fois-ci, effectivement, il n'y a pas de numéro de question. Excusez-moi, Monsieur le Président, je recherche un instant les numéros ERN que j'ai omis de mettre sur mon document. C'est bon, je les ai retrouvés. Donc, il s'agit de l'ERN en français 04-24-036, l'ERN en Khmer 00-37-35-10,
et l'URN en anglais 00390077. Pour information, monsieur le témoin, il s'agit d'une déclaration d'un témoin qui a été le chef d'un service de télégramme. Voilà ce qu'il dit dans l'extrait de ce document. Chaque région possédait un service de télégramme, et si une région voulait envoyer un message à un autre endroit, ce message devait, dans un premier temps, passer par la zone. Est-ce que c'est une déclaration qui vous éclaire par rapport à ce que vous avez pu vivre ou vraiment ça ne la vous, cela ne vous dit rien du tout? Je vous remercie de cette précision et j'en ai terminé, Monsieur le Président, de mon interrogatoire. Oui, Monsieur le Président, mon confrère vient de me rappeler que j'ai été extrêmement impoli puisque je n'ai pas remercié le témoin pour le temps qu'il nous a accordé. Donc, au nom de l'équipe de Que s'en pense, je vous remercie du temps que vous avez passé à répondre à nos questions et je vous souhaite un bon retour chez vous. លោកមេវឿនការស្ដាប់សក្ខីកម្មរបស់លោករហូតដល់ពេលនេះបានចប់ហើយហើយវត្តមានរបស់លោកនៅអវតកនេះលែងមានភាពចាំបាច់ទៀតហើយលោកអាចបើត្រឡប់ទៅលំនៅឋានរបស់លោកឬក៏គោលដៅដែលលោកមានបំណងចង់ទៅបានហើយអង្គខ្ញុំរះសូមថ្លែងអំណរគុណចំពោះលោកដែលបានអញ្ជើញមកផ្ដល់សក្ខីកម្មចំពោះមុខអង្គខ្ញុំរះរយៈពេល3ថ្ងៃកន្លងមកនេះប្រកបដោយការអត់ធ្មត់ហើយនិងខិតខំអស់ពីសមត្ថភាព សក្ខីកម្មរបស់លោកនឹងអាចរួមវិភាគទានក្នុងការស្វែងរកការពិតនៃរឿងក្តីនេះសូមលោកមេវឿនជួបតែតំណាងល្អនិងធ្វើដំណើរវិលត្រឡប់ទៅវិញប្រកបដោយសុវត្ថិភាពមន្ត្រីរដ្ឋបាលតុលាការនរមរួលជាមួយនឹងមន្ត្រីនៃអង្គភាពគាំពារសក្តិសិទ្ធិនិងអ្នកជំនាញក្នុងការជូនសក្តិសិទ្ធិរូបនេះវិលត្រឡប់ទៅលំនៅឋានរបស់គាត់ឬក៏ទីកន្លែងដែលជាគោលដៅដែលគាត់មានបំណងចង់ទៅហើយលោកមេវឿននឹងមេធាវីប្រឹក្សាសក្តិសិទ្ធិអាចអញ្ជើញ
វិធានការផ្សេងផ្សេងដែលបានធ្វើឡើងប្រឆាំងនឹងក្រុមជាក់លាក់នានាកថាខណ្ឌ 203 គោលនយោបាយមួយក្នុងចំណោមគោលនយោបាយទាំង 5ដែលត្រូវបានអនុវត្តដើម្បីសម្រេចបាននឹងការពារបដិវត្តសង្គមនិយមគឺដាក់ចេញរាល់វិធានការជាពិសេសប្រឆាំងនឹងក្រុមជាក់លាក់នានាសកម្មភាពនេះបានប៉ះពាល់ដោយផ្ទាល់ឬដោយប្រយោលដល់ក្រុមមនុស្សជាច្រើននៅក្នុងប្រទេសកម្ពុជានាសម័យនោះ សាជក្រមសើបអង្កេតត្រូវបានប្តឹងអំពីអំពើតាក់ទងនឹងក្រុមជនជាតិចាមជនជាតិវៀតណាមនិងពុទ្ធសាសនិកព្រមទាំងអតីតអ្នករដ្ឋការនៃរបបសាធារណរដ្ឋខ្មែរដូចជាមន្ត្រីយោធានិងក្រុមគ្រួសាររបស់ពួកគេអង្គើទាំងនេះត្រូវបានប្រព្រឹត្តដោយបកកុម្មុយនីស្តកម្ពុជានៅទីកន្លែងផ្សេងគ្នានៃប្រទេសកម្ពុជាចាប់ពីមុនឆ្នាំ 1975 ដែលជាដំណាក់ការដំបូងនៃការត្រួតត្រារបស់បកកុម្មុយនីស្តកម្ពុជាទៅលើទឹកដីមួយផ្នែកនិងបន្តយ៉ាងហោចណាស់រហូតដល់ថ្ងៃទី 6 ខែមករាឆ្នាំ 1979 កថាខណ្ឌ 206 សហជក្រមស៊ើបអង្កេតត្រូវបានប្តឹងអំពីអំពើនានាដែលបានប្រព្រឹត្តប្រឆាំងនឹងជនជាតិចាមនៅក្នុងភូមិភាគកណ្ដាលភូមិភាគបូព៌ានិងភូមិភាគពាយ័ព្រប្រឆាំងនឹងជនជាតិវៀតណាមនៅក្នុងខេត្តស្វាយរៀងនិងខេត្តព្រៃវែង ភូមិភាគបូព៌ានិងក្នុងអំឡុងពេលនៃការចូលលុកលុយនៅប្រទេសវៀតណាមការប្រឆាំងចំពោះពុទ្ធសាសនិកនៅទូទាំងកម្ពុជាប្រជាធិបតេយ្យនិងការប្រឆាំងនឹងអតីតអ្នករដ្ឋការនៃរបបសាធារណរដ្ឋខ្មែរក្នុងអំឡុងនៃការជម្លៀសប្រជាជនចេញពីទីក្រុងភ្នំពេញព្រឹត្តិការណ៍ចុងក្រោយនេះបង្កើតបានជាឧទាហរណ៍មួយក្នុងចំណោមឧទាហរណ៍យ៉ាងច្រើននៃអំពើប្រឆាំងទៅនឹងអតីតអ្នករដ្ឋការនៃរបបសាធារណរដ្ឋខ្មែរ កថាខណ្ឌ 203 គោលដៅមួយក្នុងចំណោមគោលដៅផ្សេងទៀតនៃគោលនយោបាយនេះគឺការបង្កើតឡើងនៅសង្គមមួយដែលមិនមានសាសនារួបរួមគ្នាដែលមិនមានការបែងចែកវណ្ណៈតាមរយៈការលុបបំបាត់ចោលភាពខុសគ្នារវាងជនជាតិសាសនាសង្គមនិងវប្បធម៌គោលដៅនេះត្រូវបានបញ្ជាក់ដោយឯកសាររបស់បកតេតិននិងវណ្ណៈ ក្នុងឆ្នាំ 1979អត្តបទមួយនិពន្ធដោយប៉ុលពតដែលបានផ្សព្វផ្សាយនៅក្នុងទស្សនាវដ្តីទងបដិវត្តន៍បានបង្ហាញថាមានវណ្ណៈពិសេសមួយនៅក្នុងសង្គមកម្ពុជាដែលរួមមានទីហ៊ានប៉ូលីសនិងលោកសង្ឃតាមរយៈសៀវភៅកំណត់ហេតុរបស់កម្មាភិបាលនិងដោយបានយោងទៅតាមអត្តបទខាងលើនេះបញ្ជាក់ថាជនជាតិភាគតិចទាំងអស់ ក៏ត្រូវបានចាត់ទុកថាជាផ្នែកនៃប្រភេទវណ្ណៈដោយឡែកពិសេសនេះផងដែរវណ្ណៈផ្សេងៗទៀតដូចជាពួកសក្តិភូមិពួកនាយទុនក៏ត្រូវបានគេហាមឃាត់ផងដែរក្នុងខែកញ្ញាឆ្នាំ 1975ការអនុវត្តគោលដៅនេះមានការវិវត្តទៅមុខនៅពេលដែលបកកុម្មុយនីស្តកម្ពុជាបានប្រកាសពីការលុបបំបាត់វណ្ណៈទាំងនេះនិងវណ្ណៈ ដោយឡែកពិសេសដែលបានបញ្ជាក់ថាគឺមានតែវណ្ណៈកម្មករនិងកសិករប៉ុណ្ណោះដែលមានអធិភាពហើយថាវណ្ណៈទាំងអស់ដទៃទៀតត្រូវបានរំលាយបញ្ចូលក្នុងវណ្ណៈទាំងពីរនេះនៅពេលនោះឬភ្លាមៗបន្ទាប់ពីនោះមកវិសុខផ្សាយចេញពីទីក្រុងភ្នំពេញបានធ្វើការបញ្ជាក់ចុងក្រោយអំពីព្រះសង្ឃជនជាតិចាមនិងជនជាតិភាគតិចដទៃទៀត ទោះបីជារដ្ឋអំណាចបកជាន់ខ្ពស់បន្តនិយាយរហូតដល់ឆ្នាំ 1976 អំពីចំនួនប្រជាជនកម្ពុជាដែលរួមបញ្ចូលនៅអ្នកដែលមិនមែនជាសញ្ជាតិខ្មែរយ៉ាងណាក៏ដោយបកកុម្មុយនីស្តកម្ពុជាបានប្រកាសជាផ្លូវការនៅខែសីហាឆ្នាំ 1977 ថាការលុបបំបាត់និងការដាក់បញ្ចូលគ្នានៃជនជាតិភាគតិចគឺដូចដែលយើងអាចនិយាយថាជាប្រទេសមួយ ដែលមាន 99% ខ្មែរគោលដៅមួយទៀតនៃគោលនយោបាយនេះគឺដើម្បីលុបបំបាត់ខ្មាំងនិងដើម្បីបំផ្លាញទាំងស្រុងឬមួយផ្នែកនៃក្រុមទាំងនោះតែម្ដង
វិធានការដែលបានធ្វើឡើងប្រឆាំងនឹងក្រុមជាក់លាក់នានាគឺត្រូវបានយកចិត្តទុកដាក់ជាពិសេសក្នុងកិច្ចប្រឹងប្រែងរបស់បកកុម្មុយនីស្តកម្ពុជាដែលថាយើងខំធ្វើយ៉ាងម៉េចឲ្យតែចំណេញដល់បដិវត្តន៍ការបរិឆេទនឹងការចូលរួមកថាខណ្ឌ 208 វិធានការដែលបានធ្វើឡើងប្រឆាំងនឹងអតីតអ្នករដ្ឋការនៃរបបសាធារណរដ្ឋខ្មែរគឺការចេញមកពីគោលនយោបាយដែលមានមុនឆ្នាំ1976ការប្រកាសជាសាធារណៈអំពីចេតនាក្នុងការសម្លាប់អិសរជនជាន់ខ្ពស់នៃរបបសាធារណរដ្ឋខ្មែរបន្ទាប់ពីបានទទួលជ័យជំនះត្រូវបានបន្តធ្វើបន្ទាប់ពីមានសេចក្តីសម្រេចសម្ងាត់មួយ ឲ្យសម្លាប់មន្ត្រីជាន់ខ្ពស់របស់របបសាធារណរដ្ឋខ្មែរដែលផ្អែកលើមូលដ្ឋានថាគឺសម្រេចធ្វើម៉េចកុំឲ្យពួកនឹងវាងើបឡើងប្រឆាំងបដិវត្តន៍បានកថាខណ្ឌ209ក្នុងពេលមានការជម្លៀសប្រជាជនពីទីក្រុងភ្នំពេញអតីតអ្នករដ្ឋការនៃរបបសាធារណរដ្ឋខ្មែរជាពិសេសមន្ត្រីជាន់ខ្ពស់ត្រូវបានគេកំណត់មុខសញ្ញាដើម្បីចាប់ខ្លួននិងសម្លាប់ចោល ភស្តុតាងក៏បានបង្ហាញថាក្រុមនេះត្រូវបានគេកំណត់មុខសញ្ញាផងដែរនៅពេលផ្លាស់ទីលំនៅរបស់ប្រជាជនពីទីប្រជុំជនផ្សេងៗនិងជាបន្តបន្ទាប់នៅទូទាំងប្រទេសជាពិសេសនៅក្នុងភូមិភាគពាយ័ព្យនិងភូមិភាគនិរតីដោយដែលបានលើកឡើងនៅក្នុងផ្នែកស្ដីអំពីការកត់សម្គាល់ឃើញអំពីអង្គហេតុនៃឧក្រិដ្ឋកម្មក្នុងដីកាដំណោះស្រាយនេះ កន្លែងសម្លាប់មនុស្សទួលពោជរីទីតាំងនឹងការបង្កើតកថាខណ្ឌ698កន្លែងសម្លាប់មនុស្សទួលពោជរីបានចាប់ដើមដំណើរការនៅចុងខែមេសាឆ្នាំ1978រហូតដល់អំឡុងឆ្នាំ1977តែពុំជាប់ជាប្រចាំទេហើយដែលអំឡុងពេលនោះមានការសម្លាប់ជាទ្រង់ទ្រាយធំ លើអតីតទីហ៊ាននិងប្រជាជនស៊ីវិលជាច្រើនអ្នកកថាខណ្ឌ609ទួលពោជរីមានទីតាំងស្ថិតនៅលើដីទួលមួយនៅជិតត្រើយខាងលិចបឹងទន្លេសាបក្បែរភូមិក្តីស្វិតឃុំស្រែស្តុកស្រុកកណ្ដៀងខេត្តពោធិ៍សាត់យោងតាមប្រព័ន្ធកំណត់ទីតាំងភូមិសាស្ត្ររដ្ឋបាលរបស់បកកុម្មុយនីស្តកម្ពុជា ទួលពោជរីស្ថិតនៅក្នុងស្រុកកណ្ដៀងតំបន់7នៃភូមិភាគពាយ័ព្យកថាខណ្ឌ706កន្លែងសម្លាប់មនុស្សទួលពោជរីជាអតីតបន្ទាយទីហានលន់នល់ហៅថាបន្ទាយភូមិពោនៅចម្ងាយប្រមាណប្រហែលជា4គីឡូម៉ែត្រពីទួលពោជរីមានបឹងមួយដែលជាទីកន្លែងសម្លាប់មនុស្សផងដែរដោយគេបានឃើញសាកសពត្រូវបានបោះចូលទៅក្នុងនោះ ដំណើរការប្រព្រឹត្តទៅរចនាសម្ព័ន្ធគ្រប់គ្រងនិងបុគ្គលិកកថាខណ្ឌ 701 មូលសម្បត្តិហៅតាញឹមហៅរស់ញឹមហៅមូលអ៊ុនជាលេខាគណៈភូមិភាគពាយ័ព្យរហូតដល់មានការចាប់ខ្លួនគាត់ដោយពួកកម្មាភិបាលមកពីភូមិភាគនេដីនៅពាក់កណ្ដាលឆ្នាំ 1978 នៅពេលនោះតាម៉ុកឡើងធ្វើជាលេខាភូមិភាគពាយ័ព្យជំនួសគាត់ គង់សុផលហៅតាកើជាអនុលេខាភូមិភាគពាយ័ព្យនេះហើយគាត់ត្រូវបានចាប់ខ្លួននឹងបញ្ជូនទៅមន្ទីរស.21នៅក្នុងខែវិច្ឆិកាឆ្នាំ1977កថាខណ្ឌ702តាខ្លែងគឺជាមេបញ្ជាការកងពលភូមិភាគពាយ័ព្យដែលបានវាយយកខេត្តពោធិ៍សាត់ខីជាលេខាស្រុកកណ្ដៀងនិងសានជាអនុលេខាម៉ៅជាសមាជិក គណៈស្រុកកណ្ដៀងសុតហៅកែកំហួតជាលេខាតំបន់7និងតួយជាអនុលេខាសុតទំនងជាត្រូវបានចាប់ខ្លួននិងបញ្ជូនទៅមន្ទីរស.21នៅក្នុងខែកក្កដាឆ្នាំ1977ហើយតួយក៏ដូចគ្នាផងដែរកថាខណ្ឌ708យោងតាមសក្ខីកម្មជាច្រើននៅក្នុងឆ្នាំ1976មានការប្រជុំជាទៀងទាត់រវាងកម្មាភិបាលជាន់ខ្ពស់ បកកុម្មុយនីស្តកម្ពុជាដែលក្នុងនោះមានលេខាគណៈភូមិភាគគណៈតំបន់គណៈស្រុកព្រមទាំងមេកងតាមឃុំនិងប្រធានសហករណ៍ផងដែរ
Mien sa say lực lang tha, nun chia, ban co pro chum pi rực bay lực, nâng ban rip chom pine car bosom at kmang tik nong, dai room mien. Ka natch lop no tam srok, dam bay ari ka mokanat srok, nâng kanat nam bon chit down. I lured by kat yang ni, kanat nam bon, nâng tua kat chap lun manu, no tam srok, nâng tam kum. Sakai kamer bosat say, no, go ban ban chia. Lang Pong Dai, on Pika Joe Room, like Thor, Bon Nun Chia, Knong Kaprajum, Tiang Nu. Kachap, Kab and June Clun, Nung Kasam Lap no Tool Pochery. Katha Kan Prampi Roy Boon. Gun Lines and Lapman no Tool Pochery, Bandom Naka, Chap Pishnam with Pompram Bunroy Jets of Pram, Dodchnam with Pompram Bunroy Jets of Prampi. Haitum Nong, Kimin Kasam Lap Jum Nun, Yang Chran, Knong Amlong Penu. Atai tak muntrei nung nea rotka, nai robob lun nol. Katha kan pram pi roi pram. Bon top pika do rolum, ti krong num ping plim, kama pi ba, nung kong top, pak kum ni kampuchi, ban vi chol nung kan kap kait posat, nung dom bon chum wing tool pochery. Kait posat, tự ban kan kap tiang strong, dai kama pi ba, nung kong top, pak kum ni kampuchi. នៅថ្ងៃទី15ខែមេសាឆ្នាំ1975ហើយក្នុងប្រមាណថ្ងៃភ្លាមៗបន្ទាប់ពីនោះក៏មានការកោះប្រជុំអភិបាលខេត្តពោធិ៍សាត់ទីហ៊ាននិរដ្ឋការនៃអតីតរដ្ឋាភិបាលលន់នល់នៅសាលាខេត្តពោធិ៍សាត់កម្មវត្ថុនៃកិច្ចប្រជុំនោះគឺការអញ្ជើញមកទទួលអង្គការនៅទួលពោជ័យកងទ័ពបកកុម្មុយនីស្តកម្ពុជា ត្រូវបានដាក់ពង្រាយនៅជុំវិញសាលាខេត្តដើម្បីកុំឲ្យអ្នកចូលរួមលួចរត់គេចកថាខណ្ឌ706សាកសីបានបញ្ជាក់ថាអតីតមន្ត្រីរដ្ឋការទាំងអស់របស់របបលន់នល់ត្រូវបានកោះហៅឲ្យទៅប្រជុំកថាខណ្ឌ707អ្នកមានវត្តមាននៅក្នុងកិច្ចប្រជុំនោះមានតាញឹមនិងតាកន គណៈភូមិភាគ២យប់និងតាសុតគណៈតំបន់ 7 ឲ្យតែអ្នកណាមានពាក់សាក់ត្រូវតែយកទៅសម្លាប់ចោលទាំងអស់បើទុកពួកអ្នកទាំងនេះអាចនឹងមានការរើបំរាស់នៅថ្ងៃក្រោយដូច្នេះត្រូវតែសម្លាប់ចោលឲ្យអស់កងទ័ពដែលនាំយកទីហ៊ាននិងប៉ូលីសទាំងនោះទៅសម្លាប់មានតែកងទ័ពភូមិភាគនិងកងទ័ពតំបន់ទេកថាខណ្ឌ708ជនរងគ្រោះគ្រប់គ្នាបានមកដល់សាលាខេត្តពោធិ៍សាត់ដោយស្ម័គ្រចិត្ត មានការប៉ាន់ប្រមាណថាមានមនុស្សប្រហែល3000នាក់បានមកក្នុងបរិវេណសាលាខេត្តដើម្បីចូលរួមនៅក្នុងការប្រជុំកថាខណ្ឌ709ជនរងគ្រោះត្រូវបានកម្មាភិបាលបកកុម្មុយនីស្តកម្ពុជាបំភាន់ដោយប្រាប់ថាពួកគេនឹងត្រូវយកទៅរៀនសូត្របន្ទាប់មកទៅអាចធ្វើសមាហរណកម្មចូលក្នុងជួរកងទ័ពជាមួយឋានន្តរស័ក្តិដដែលឬខ្ពស់ជាង ដំណឹងនេះបានផ្សាយទៅកាន់ហ្វូងមនុស្សតាមរយៈអូខូសនៈសាមហេតុដូចនេះហើយបានជាអតីតទីហ៊ាននិងអ្នករដ្ឋការលន់នល់បានចាក់ចេញពីអង្គប្រជុំដោយក្តីរីករាយនិងគ្មានការព្រួយបារម្ភបន្ទាប់ពីស្ដាប់ឮការសន្យានេះហើយពួកគេក៏ត្រូវបានប្រាប់ផងដែរថាពួកគេនឹងបានចូលកសម្ដេចព្រះនរោត្តមសីហនុ បន្ទាប់មកជនរងគ្រោះត្រូវបានដឹកជញ្ជូនតាមឡានធំៗទៅកាន់បន្ទាយទីហាននៅទីកន្លែងសម្លាប់ទួលពោជ័យឡានីមួយនីមួយមានផ្ទុកមនុស្សប្រហែល23-30នាក់ពេលនោះมันមានឡានគ្រប់គ្រាន់ដើម្បីដឹកជញ្ជូនជនរងគ្រោះតែមួយជើងនោះទេដូច្នេះគេត្រូវធ្វើការដឹកជញ្ជូនជាច្រើនជើងប្រតិបត្តិការខាងលើត្រូវបានធ្វើដោយកងទ័ពវរៈតំបន់ 201របស់ភូមិភាគ២យប់មានការលើកឡើងផងដែរថាតាខ្លែងក៏បានចូលរួមដោយផ្ទាល់ក្នុងប្រតិបត្តិការនេះកថាខណ្ឌ710ជនរងគ្រោះត្រូវបានសម្លាប់ភ្លាមៗនៅពេលទៅដល់កងទ័ពបកកុម្មុយនីស្តកម្ពុជាបានចំណាយពេលពេញមួយថ្ងៃក្នុងការបាញ់សម្លាប់ជនរងគ្រោះ
ជាឧទាហរណ៍ក្នុងខែមីនាឆ្នាំ 1978
Yeung Sari ban totua tu leik muay dai min khlam sa tha nau rodau prang ni khmang dai nau seh sol vie ngob kba lang veng hai thua sakamphiep prachang jeung nau tam banda ka than phseing phseing puok khmang nau seh sol tiang ni vie teak tong chi muay nang puok polis ti hien nang puok ratka puok tiang ni vie banlom thua chi prachea chon thmey krai pi vie thua sakamphiep prachang jeung hai teup jeung skoam mok vie chbas tuntum nang ni jeung ko bos samat vie chi khsae songvak mok do thngai ni puok polis ti hien nang ratka muay chumnuon ban rot bat krai pi jeung bos samat chumnuon proman chieng 20 kbal nang mien vithianaka banto rok chap khluon puok ni to teu tiet katha khan 1110 knong khai kanya chnam 1975 ieng sari ban niyei nei knong bat samphiah tha montrey robop lon nol ban chou ruom knong ka bongko bongkan phol kasikam hai puok ke trou ban prae doy ratha pibal pak komnis kampuchea nou pel neak tiang nong smoh trong teak tong nang viasna nei ataita niyok rat montrey long boret ieng sari niyei tha slap rus ruos kot keu chi chun kbot hai trou ban kat tos doy prachea chun nang saphia 2 khai kroy mok knong khai vichika chnam 1975 kot totu skol nou chompu mok neak kasat borotes tha long boret nang sarai matta trou ban samlap katha khan 1111 knong khai usaphia chnam 1977 ieng sari ban niyei tha ataita montrey robop lon nol dai chi ukratikun ukratichun do kruo thna trou ban yok teu kat tos hai kot ឲ្យ ដឹង ថា អ្នក ឯ ទៀត បាន ចូល រួម ក្នុង មហា ជន ឥឡូវ នេះ នឹង កំពុង ធ្វើ ការ តាម សហករ នៅ ទូ ទាំង ប្រទេស កម្ពុជា គាត់ បាន បដិសេធ ថា ពួក គេ មិន ត្រូវ បាន យក ទៅ ដាក់ នៅ តាម មន្ទីរ ឃុំ ឃាំង នានា ទេ គាត់ បាន និយាយ អំពី ព្រឹត្តិការណ៍ មួយ ដែល បាន ជួប នៅ ពេល គាត់ បាន ទៅ ពិនិត្យ មើល សហករ ថា កសិករ ម្នាក់ ចង់ សម្លាប់ អតីត វរៈ សេនីយ៍ ត្រី ម្នាក់ ដែល បាន ធ្វើ ការ នៅ ក្នុង សហករ នោះ ដែរ ប៉ុន្តែ ជន នោះ ត្រូវ បាន ជួយ ជីវិត ពី ព្រោះ គាត់ បាន កែ ខ្លួន បាន ល្អ បន្ទាប់ ពី រំ ដោះ រួច មក កថា ខណ្ឌ 1112 ក្នុង ខែ មេសា ឆ្នាំ 1978 ឯង សារី បាន សរសេរ សម្បត្តិ មួយ ច្បាប់ ផ្ញើ ឲ្យ អគ្គ លេខាធិការ អង្គការ សហ ប្រជា ជាតិ ដែល ក្នុង នោះ គាត់ បាន និយាយ ថា អតីត មន្ត្រី រដ្ឋការ របស់ រដ្ឋាភិបាល មុន កំពុង ធ្វើ ការ ជាមួយ ប្រជា ជន នៅ តាម សហករណ៍ នានា ហើយ គ្រប់ គ្នា មាន សិទ្ធិ ស្មើ គ្នា កថា ខណ្ឌ 1113 ក្នុង ខែ ធ្នូ ឆ្នាំ 1996 ឯង សារី បាន និយាយ នៅ ក្នុង បទ សម្ភាស មួយ ថា គាត់ មិន បាន ដឹង លឺ អ្វី ទាំង អស់ អំពី ផែន ការ សម្លាប់ ទី ហ៊ាន ព្រម ទាំង មន្ត្រី រដ្ឋការ លន់ នល់ ទេ ក្នុង អំឡុង ពេល មាន ការ ចម្លៀស អ្នក ទាំង នោះ ចេញ ពី ភ្នំ ពេញ គាត់ បាន និយាយ ថា សេចក្តី សម្រេច ប្រហារ ជីវិត មន្ត្រី ទាំង នោះ ត្រូវ បាន អនុវត្ត ក្នុង អំឡុង ថ្ងៃ ទី 20 ខែ មេសា ឆ្នាំ 1975 ដែល នៅ ពេល នោះ គាត់ មិន មាន វត្តមាន នៅ ក្នុង ប្រទេស កម្ពុជា ទេ គាត់ បាន និយាយ ផង ដែរ ថា សេចក្តី សម្រេច ក្នុង ការ ប្រហារ ជីវិត ក្រុម មនុស្ស ទាំង នោះ ព្រម ទាំង ជម្លៀស ប្រជា ជន ចេញ ពី ទី ក្រុង គឺ ដោយ សារ តែ គេ បាន រក ឃើញ ថា មាន អាវុធ នៅ ក្នុង ផ្ទះ មន្ត្រី យោធា ទាំង នោះ ដែល មាន ការ លើក ឡើង ថា ពួក នោះ កំពុង រៀបចំ ធ្វើ រដ្ឋ ប្រហារ ក្រុម មនុស្ស ជាក់លាក់ ផ្សេងៗ កថា ខណ្ឌ 1191 តាម រយៈ ទួនាទី ផ្សេងៗ នៅ ក្នុង បក កុម្មុយនីស្ត កម្ពុជា ខៀវ សំផន បាន ចូល រួម នៅ ក្នុង សកម្មភាព កំណត់ មុខ សញ្ញា ក្រុម ជាក់លាក់ ផ្សេងៗ កថា ខណ្ឌ 1192 ក្នុង នាម ជា សមាជិក គណៈ មជ្ឈិម ខៀវ សំផន អាច បាន ចូល រួម នៅ ក្នុង ការ បង្កើត ឯកសារ បក នៅ ខែ កញ្ញា ឆ្នាំ 1975 ដែល បាន បញ្ជាក់ យ៉ាង ច្បាស់ ថា មាន នៅ សល់ តែ វណ្ណៈ កម្មករ និង កសិករ ប៉ុណ្ណោះ ហើយ ថា វណ្ណៈ ផ្សេង ទៀត ត្រូវ បាន រំលាយ ចូល ទៅ ក្នុង វណ្ណៈ ទាំង ពីរ នេះ ដូច្នេះ នៅ ចុង ឆ្នាំ 1975 ខៀវ សំផន បាន ពន្យល់ ទៅ កាន់ និស្សិត មួយ ក្រុម ដែល វិល ត្រឡប់ មក ប្រទេស កម្ពុជា ថា ពេល នេះ មាន វណ្ណៈ តែ ពីរ ប៉ុណ្ណោះ នៅ កម្ពុជា គឺ វណ្ណៈ កម្មករ និង កសិករ ខៀវ សំផន បាន លើក ឡើង អំពី ទ្រឹស្ដី នេះ ក្នុង អំឡុង ខែ ធ្នូ ឆ្នាំ 1975 នៅ ក្នុង សមាជជាតិ ដែល ពេល នោះ
រដ្ឋធម្មនុញ្ញកម្ពុជាប្រជាធិបតេយ្យត្រូវបានអនុម័តជាផ្លូវការខៀវសំផនបានថ្លែងខ្លឹមសារជាគន្លឹះនៅក្នុងសន្ទរកថាចំពោះមុខកម្មករនិងកសិករដែលជាអ្នកតំណាងរបស់វណ្ណៈទាំងពីរនេះដោយបានសង្កត់ធ្ងន់ថារដ្ឋធម្មនុញ្ញបានធានាថាប្រទេសជាតិត្រូវបានដឹកនាំដោយកម្មករនិងកសិករជាអ្នកមើលការខុសត្រូវលើប្រព័ន្ធការងារសមូហភាពក្នុងវិស័យកសិកម្មនិងវិស័យផ្សេងទៀតខៀវសំផនបានយល់ស្របចំពោះការហាមឃាត់នៅក្នុងរដ្ឋធម្មនុញ្ញប្រឆាំងនឹងសាសនាដែលត្រូវបានចាត់ទុកថាជាប្រតិកិរិយាដែលបានអធិប្បាយថាសត្រូវរបស់ប្រទេសជាតិកំពុងព្យាយាមប្រើប្រាស់សាសនាជាខែលដើម្បីប្រឆាំងនឹងប្រទេសជាតិហើយត្រូវតែប្រឆាំងតាមគ្រប់មធ្យោបាយទោះបីជាត្រូវលះបង់អ្វីក៏ដោយដូច្នេះខៀវសំផនបានគាំទ្រជាទូទៅចំពោះការអនុវត្តគោលនយោបាយនេះនិងបានចូលរួមអនុវត្តផងដែរខៀវសំផនបានធ្វើសេចក្តីថ្លែងការណ៍ទាំងនេះស្របពេលដែលបកគុននេះកម្ពុជាបានអះអាងចេតនារបស់ខ្លួនក្នុងការលុបបំបាត់រាល់ជនជាតិភៀតតិចនិងក្រុមផ្សេងផ្សេងការប្រព្រឹត្តលើអតីតអ្នករដ្ឋការរបបសាធារណរដ្ឋខ្មែរកថាខណ្ឌ1193ដោយតែបានរៀបរាប់ខាងលើនៅថ្ងៃទី26ខែកុម្ភៈឆ្នាំ1975ខៀវសំផនបានចេញសេចក្តីប្រកាសព័ត៌មានមួយក្នុងនាមរណសិរ្សរួបរមជាតិកម្ពុជានិងក្នុងឋានៈរបស់គាត់ជាប្រធានសមាជិកនៃរណសិរ្សនេះខៀវសំផនបានរាយការណ៍ថារណសិរ្សរួបរមជាតិកម្ពុជាបានធ្វើសមាជិករបស់ខ្លួនក្នុងរយៈពេល2ថ្ងៃហើយបានដាក់ចេញនៅសេចក្តីសម្រេចស្ដីពីបញ្ហាផ្សេងផ្សេងមួយចំនួនខៀវសំផនលើកឡើងពីពួកក្បត់ទាំង7នាក់នៅក្នុងទីក្រុងភ្នំពេញលន់ណុលសិរិមន្តៈសឹងងុកថាញ់ជេងហេងអិនតាំឡុងបូរ៉េតនិងសូស្ថិនហ្វេដនេហ្វេណាន់ដេដែលត្រូវសម្លាប់ចោលក្នុងចំណោមឈ្មោះទាំង7នាក់ខាងលើមានតែឡុងបូរ៉េតនិងសិរិមន្តៈទេដែលនៅក្នុងប្រទេសសេរីមតៈបានប៉ុនប៉ងរត់ភៀសខ្លួនក្នុងស្ថានទូតបារាំងប៉ុន្តែក្រោយមកត្រូវបានប្រគល់ទៅឲ្យបកកុម្មុយនីសកម្ពុជាអ្នកទាំងពីរត្រូវបានបកកុម្មុយនីសកម្ពុជាសម្លាប់ហើយអៀងសេរីក៏បានអះអាងដូចគ្នានេះដែរខៀវសំផនបានធ្វើសេចក្តីថ្លែងការណ៍ជាសាធារណៈជាច្រើនផ្សេងផ្សេងទៀតអំពីក្រុមបនក្បត់លន់ណុលអរគុណលោកស្រីសាយកុលវិធីហើយទន្ទឹមនេះអង្គជំនះក៏សូមបញ្ជាក់បន្ថែមដែរថាបណ្ដាអង្គហេតុដែលបង្ហាញនៅក្នុងបណ្ដាកថាខណ្ឌទាំងឡាយដែលពាក់ព័ន្ធទៅនឹងអង្គហេតុនៃការសម្លាប់អតីតតិហ៊ាននិងមន្ត្រីរដ្ឋការរបបលន់ណុលនៅទួលពូជ្រៃនិងកថាខណ្ឌមួយចំនួនដែលពាក់ព័ន្ធដែលអានដោយកលាមជីសកម្មភាពលោកស្រីសាយកុលវិធីអញ្ញមិញនេះអង្គជំនះសម្រាប់បញ្ចូលទៅផ្នែកមួយនៃអង្គហេតុដែលអង្គជំនះលើកយកមកធ្វើសកម្មភាពវគ្គ3នៃដំណំរឿង002/01ការធ្វើដូច្នេះដើម្បីសម្រួលដល់ការរៀបចំនៅការវិភាគសម្រាប់ភាសាកិច្ចដំណើរការសកម្មភាពនេះពេលអនាគតបាទឥឡូវនេះដល់ពេលសំឡងនឹងសម្រាប់ហើយប៉ុន្តែមុននឹងសម្រាប់ថ្ងៃនេះអង្គជំនះសម្រាប់ប្រកាសនៅសេចក្តីសម្រាប់របស់ខ្លួនអំពីអកប្រិយារបស់លោកមេធាវីអ៊ីយ៉ានូស៊ីនៅពេលនេះអង្គជំនះសម្រាប់ទៅលើអកប្រការថាអធិប្បាយច្រំដែលនឹងមានលក្ខណៈប្រមាថដល់សេចក្តីសម្រាប់នានារបស់ខ្ញុំក៏ដូចជាសេចក្តីសម្រាប់នានារបស់អង្គខ្ញុំជំនះព្រមទាំងការកត់សម្គាល់ផ្ទាល់ខ្លួនមួយចំនួនកាលពីព្រឹកមិញរបស់លោកមេធាវីអ៊ីយ៉ានូស៊ីដែលជាមេធាវីម្នាក់ក្នុងចំណោមមេធាវីអន្តរជាតិរបស់លោកនួនជាការកត់សម្គាល់នានារបស់ខ្លួននេះគឺជាការដកត្រង់ចេញពីបទភ្លេងរបស់រួជឿនិងហែមមស្តែនដែលលោកមេធាវីបានធ្វើឡើងនៅមុនពេលឈប់សម្រាកពិសារថ្ងៃត្រង់នៅថ្ងៃនេះដែលជាកាយវិការប្រមាថផ្ទាល់ខ្លួនដល់អង្គជំនុំជម្រះ
ដោយអធិប្បាយទាំងនេះនឹងការសួរនាំអំពីសេចក្តីសម្រេចនានារបស់អង្គជំរះគឺជាការមិនគោរពក្រមសីលធម៌វិជ្ជាជីវៈដែលមេធាវីត្រូវគោរពទាំងនៅទីនេះក៏ដូចជានៅតុលាការផ្សេងទៀតផងដែរអង្គជំរះឆ្លបបានប្រមានមេធាវីអ៊ីយ៉ានូជីរួចហើយការពីពេលមុនចំពោះអកប្បកិរិយាដែលមិនអាចទទួលយកបាននេះ អង្គជំនុំជម្រះនឹងបញ្ជូនពាក្យប្តឹងនេះទៅគណៈមេធាវីដែលមេធាវីរូបនេះជាសមាជិកហើយនឹងស្នើឲ្យគណៈមេធាវីនោះពិចារណាលើពាក្យប្តឹងនេះរួមជាមួយនឹងការផ្តឹងដែលបានចេញពីពេលមុនដែលអង្គជំរះបានសម្រេចចំពោះគាត់ កិច្ចដំណើរការសម្រាប់ការថ្ងៃនេះដល់ពេលត្រូវសម្រាប់ហើយអំពីប្រកាសផ្អាកកិច្ចដំណើរការសម្រាប់ថ្ងៃនេះត្រឹមនេះសម្រាប់ការលើកទៅបន្តធ្វើនៅថ្ងៃស្អែកថ្ងៃពុធទី10ខែតុលាឆ្នាំ2012ចាប់ផ្ដើមពីម៉ោង9ព្រឹកសម្រាប់ការនៅថ្ងៃស្អែកនេះអង្គជំរះនឹងដល់ឱកាសជូនទៅជូនចប់ចោតនួនជាដើម្បីធ្វើការកត់សម្គាល់ឬក៏ធ្វើអីថ្លែងតបទៅនឹងបណ្ដាការថាខណ្ឌនៃអង្គហេតុចោតប្រកាន់នៅក្នុងលិការមន្ត្រី